គិតទៅជីវិតអត់មានអីសប្បាយជាងការធ្វើស្រែធ្វើចំការទេបងប្អូនឥឡូវហ្នឹងគឺមកខេត្តព្រះវិហារស្រុកជាំខ្សានណាមកលេងម៉ាមីនិងប៉ាប៉ារបស់ខ្ញុំឥឡូវហ្នឹងដីរបស់ប៉ាប៉ាខ្ញុំគឺថាអស់តោះហើយចាគឺចង់ដល់ជើងភ្នំហើយពួកឯចការចន្ទីឥឡូវហ្នឹងដល់ខែប្រមូលផលហើយមិនចឹងឯងបងប្អូនឥឡូវហ្នឹងគិតថានាំគេងោជំរិតទៅបេះចន្ទីយកក្របលក់ដាច់លុយស្រាថ្នាំហើយឥឡូវចាំអីទៀតក្មួយតាសារ៉េចន្ទីយាយដើម្បីយកក្របចន្ទីទៅសារ៉េទិញស្រាថ្នាំឲ្យអ៊ំយ៉ងផឹកឥឡូវហ្នឹងគឺថាគេងាឃើញចន្ទីមិនបានទេ គឺរើសយកតែអាផ្លែផ្លែលឿងលឿងហើយក្របបេះចេញហើយអ៊ំនេះដើរប្រមូលតែក្របហ្នឹងចង់លៀនក្របភ្នែកពួកអីបើសិនជាបដ ாய் តែម៉ែវាហ្នឹងកូនហ្នឹងដើរលែងរួចហ្មងធ្វើពិការភាពតាំងពីក្មេងដោយសារខ្ញុំបងប្អូនយកមកឲ្យក្មេងដើររើសដើររត់និយាយទៅគ្រប់ចកានិយាយទៅគឺគេងោហ្នឹងដើរពេញមួយចកាដល់ពេលអញ្ចឹងគាត់មានអារម្មណ៍ថាជើងរបស់គាត់រៀងហ្នឹងឥឡូវដើររៀងត្រង់ត្រង់ហ្នឹងកុំដើររៀងកថេកកថេកគៀវគៀវតុនតុនដល់ពេលឥឡូវហ្នឹងដើររៀងត្រង់ហើយតំណើរបស់គេហ្នឹងគឺស្មើអត់ដូចពីមុនទេកាលមុនហ្នឹងចាយកខ្លួនអត់រួចទេដោយសារទម្ងន់ជើងរបស់គាត់ហ្នឹងមានលក្ខណៈថាតុនតុនណាក្មេងដូចថាវាអត់ស្គាល់ធាតុធរណី ហងលឺនៅមីដែននេះធាតដល់ធាតធាតធរណីមីដែននេះហងលឺនិយាយហ៎ហងលឺអត់លឺអញនិយាយថាធរណីហ្នឹងគេដីមីចោលច្រាស់ជើងមើលកូនផងក៏ទូមកមីចោលហិនហើយកុំផ្គត់ផ្គង់តាអ្វែងប្តីហងពេកណែឪឪចុងហ្នឹងក៏អត់ធម្មតាដែរគង់មានថ្ងៃបោះគេងោហើយនឹងបោះអ៊ំយ៉ងទេថ្ងៃណាអ៊ំយ៉ងសវឹងហ្នឹងទៅដាក់ឯងឈុលពេញផ្ទះទិលចាក់ចុចឯងឆ្លោះគ្នាប្រត់ប្រាស់គ្នាលែងគ្នាលែងបានជួបគ្នាទៀតលើកុំជួជាមួយឯងសោះអញប្រាប់តែកុំឲ្យឯងស្វឹងដល់ស្វឹងអញឆ្កេះឆ្កៀគ្មានថ្ងៃបញ្ចប់អញទេដល់ម៉ែអញម៉ែអញទេជេរអញទៀតអញប្រាប់ហើយដល់ឥឡូវហ្នឹងនេះគឺថានឹងគីងោវិញកុំនិយាយជាមួយពីពីអ្នកហ្នឹងគឺចង្រៃអត់ច្បាប់ណាស់មិនចង់និយាយទេឥឡូវខ្ញុំចង់និយាយជាមួយនឹងគីងោរបស់ខ្ញុំវិញគឺថាសប្បាយណាស់បងប្អូនអើយមកចកាគឺមានក្តីសុខណាស់អត់មានណាមកបំផ្លាញក្តីសុខរបស់ខ្ញុំនឹងគីងោបានទេគីងោអ្នករើចាក្របចន្ទីហើយខ្ញុំអ្នកប្រមោអើយគីងោអង្គុយសួរបួចេញខោផុំភើតរីកូនប៉ុណ្ណាណៃខោផុំភើតនឹងសៃមានអាចទៀតអញឲ្យធ្ងន់ណាស់តែជួអញមិនដឹងតែលៀងអាចកូនគេល្មិចបើកញ្ចក់ដៃខ្ញុំមក។